សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីរូបថតនៅបញ្ញរិទ្ធប៉ុន្មានសិលឹកនេះធ្វើឲ្យអ្នកគ្រប់ត្រួតសរសើរថាដូចជា V របស់ក្រុម BTS តារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសលោកនៅបញ្ញរិទ្ធបានធ្វើឲ្យ Fan មានការភ្ញាក់ផ្អើលនៅពេលដែលបានបង្ហោះរូបភាពប៉ុន្មានសិលឹកនៅក្នុងគណនី Facebook របស់ខ្លួនដែលរូបរបស់លោកគឺពិតជាដោយទៅនឹងតារាល្បីកូរ៉េមួយរូបគឺមានឈ្មោះថា V ដែលជាសមាជិកក្រុមម្នាក់របស់ក្រុម BTS រូបថតប៉ុន្មានសញ្ញានេះដែរធ្វើឲ្យអ្នកគាំទ្រចាប់អារម្មណ៍ថាការតុបតែងខ្លួនឡើងឆាកតន្ត្រីម្ដងនេះនៅពេលដែលរូបលោកពីចំហៀងលោកនៅបញ្ញរិទ្ធពិតជាមានមុខមាត់ស្ទើរតែដូចទាំងស្រុងទៅនឹងសមាជិកក្រុមរបស់តារាចម្រៀងកូរ៉េគឺ V BTS ខ្លាំងមែនទែន លើពីនេះទៅទៀតមហាជនជាច្រើនក្រោយពីឃើញរូបរបស់លោកបង្ហោះហើយបាននឹងកំពុងតែនាំគ្នាシェアតតគ្នាថែមទាំងនិយាយថាការរៀបចំខ្លួនរបស់លោកនុបបញ្ញរិទ្ធឡើងឆាកម្ដងនេះពិតជាធ្វើឲ្យមហាជនជាច្រើនពិសេស Fan កូរ៉េគិតថាលោកគឺជាលោក V សមាជិកក្រុម BTS បានទៅហើយពណ៌សក់ក៏ដូចជាស្ទាយសក់ម្ដងនេះរបស់លោកនុបបញ្ញរិទ្ធបានធ្វើឲ្យទស្សនិកជនមានការផ្លែកអារម្មណ៍ក៏ដូចជាធ្វើឲ្យទស្សនិកជនគិតថាលោកគឺពិតជាដូចកូរ៉េខ្លាំងមែនទែនតាប្រិមិត្តយល់យ៉ាងណាដែរចំពោះរូបភាពប៉ុន្មានសញ្ញារបស់លោកនុបបញ្ញរិទ្ធនេះចាតាមរយៈរូបភាពប៉ុន្មានសញ្ញារបស់លោកនុបបញ្ញរិទ្ធយើងឃើញថាគឺពិតជាដូចទៅនឹងតារាចម្រៀង K-pop ដ៏ល្បីគឺលោក V សមាជិកក្រុម BTS ចាតើបងប្អូនគិតយ៉ាងណាដែរចំពោះរូបភាពនេះគឺចំពោះអ្នកខ្ញុំគឺគិតថាស្រដៀងខ្លាំងមែនទែនគឺពេលដែលយើងមើលពីចំហៀងទៅគឺស្រដៀងបើសិនជាមើលចំគឺអត់សូវស្រដៀងប៉ុន្មាននោះទេចាហើយតើមាន fan ប៉ុន្មានអ្នកដែលជា army របស់ BTS ចាពេលដែលឃើញរូបភាពរបស់លោកនុបបញ្ញរិទ្ធពីចំហៀងបែបនេះគឺនឹកទៅដល់ស្មារតីក្រុម BTS ហើយមែនទេបងប្អូនចាគឺថា BTS នឹងមកធ្វើការសម្ដែងនៅក្នុងប្រទេសកម្ពុជារបស់យើងនៅក្នុងឆ្នាំ2019ខាងមុខនេះផងដែរហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក្តៅៗជាបន្តទៀតចាសូមអរគុណសូមគោរពលា